បាទសូមលំអរកាយជម្រាបសួរប្រិយមិត្តជាទីគោរពតំណាងឲ្យអង្គភាពប្រភពនៃព័ត៌មានខ្ញុំបាទវិជាឆ្លៀតនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីឆ្នាំសកល2020ខាងមុខនេះយើងខ្ញុំសូមបួងសួងជូនបងប្អូនជនរួមជាតិសូមទទួលបាននូវពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរនិងចម្រើនរុងរឿងជានិច្ចនិរន្តរ៍ឆ្នាំថ្មីសូមសិរីសួស្តីគ្រប់គ្នា